ស្រឡាញ់4យ៉ាងស្រឡាញ់ខ្លួនឯងឲ្យធ្វើអំពើល្អដោយអំពើល្អស្រឡាញ់ខ្លួនឯងដោយអំពើល្អហ្នឹងហើយស្រឡាញ់អ្នកដទៃដោយមេត្តាអាណិតអាសូរស្រណោះជួយជ្រោមជ្រែងស្រឡាញ់ជាតិឲ្យរក្សាឬឯស្រឡាញ់សាសនាដោយការបដិបត្តិនឹងពាក្យរបស់អ្នកប្រាជ្ញខ្មែរយើងបងហ្នឹងហើយស្រឡាញ់ខ្លួនឯងដោយអំពើល្អមានន័យថាកូនកូនត្រូវធ្វើជាកូនល្អលេកូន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 លឺអត់ត្រូវធ្វើជាសិស្សល្អត្រូវធ្វើជាមិត្តល្អត្រូវធ្វើជាប្រជាពលរដ្ឋល្អត្រូវធ្វើជាពុទ្ធបរិស័ទល្អហ្នឹងហើយស្រឡាញ់អ្នកដទៃដោយមេត្តាយើងបណ្ដោះគុណធម៌ក្នុងចិត្តចេះជួយឃើញគេដួលម៉ូតូឃើញគ្រោះថ្នាក់ចរាចរណ៍តាមផ្លូវយើងឈប់យើងជួយអាចតាមដែលអាចជួយបានឃើញគេអត់លំបាកយើងត្រូវជួយតាមដែលយើងអាចជួយបានយើងបណ្ដោះគុណធម៌ក្នុងចិត្តដោយមេត្តាស្រឡាញ់អ្នកដទៃហ្នឹងស្រឡាញ់ព្រះសង្ឃទំនុកបំរុងដោយបច្ច័យ4ស្រឡាញ់ចាស់ទុំក៏ជួយឃើញគោរពចាស់ទុំតកូលរៀមច្បងហ្នឹងដោះគុណធម៌ល្អដោយមេត្តាដល់ទៅស្រឡាញ់ជាតិត្រូវរក្សានេះបញ្ចូលសាច់រឿងយើងនេះស្រឡាញ់ជាតិត្រូវរក្សាស្រឡាញ់ជាតិដោយរក្សារក្សាហើយការពារទៀតការពារហើយបដូរផ្ដាច់នឹងបដូរផ្ដាច់ពេលព្រោះជួនកាលយើងអត់បានគិតទេហើយយើងអត់បានថែរក្សាអត់បានការពាររបស់នោះវាបាត់អញ្ចឹងបានខ្មែរយើងថាសុខចិត្តដួលព្រោះដើរទៅមុខកុំឲ្យដួលព្រោះឈរមកកន្លែងតាមបានទេកូនកូនហ្នឹងហើយមានអីថាបើដួលព្រោះដើរទៅមុខវាល្អព្រោះយើងបានដើរហើយវាដួលមានន័យថាបើយើងការពារហើយវាបាត់អាហ្នឹងវាមានអីបើយើងការពារយើងប្រដូផ្ដាច់ហើយបាត់តែអាអត់ការពារនេះវាបាត់តើយើងនឹងមនុស្សយ៉ាងម៉េចស្រឡាញ់ជាតិទេស្រឡាញ់សាសនាទេស្រឡាញ់វប្បធម៌ប្រពៃណីទំនៀមទម្លាប់ទេអាហ្នឹងយើងគិតមើលខ្លួនឯងទៅអញ្ចឹងគឺថាសុខចិត្តឲ្យដួលព្រោះដើរទៅមុខតែកុំដួលព្រោះឈរត្រឹងមកកន្លែងអញ្ចឹងមានន័យថាអ្វីដែលយើងបាននឹងកំពុងធ្វើថ្ងៃនេះគឺកំពុងថែរក្សាកំពុងការពារហើយបើប៉ុណ្្នឹងហើយបាត់ទៀតអាហ្នឹងមិនដឹងថាម៉េចទេតែកុំឲ្យដួលព្រោះឈរមកកន្លែងមានន័យថាយើងអត់ធ្វើអីសោះអត់មានសកម្មភាពរក្សាអត់មានសកម្មភាពការពារអីសោះអាហ្នឹងអាជាមនុស្សគេហៅថាថោកទាបបំផុតព្រោះថោកទាបមាន3ថោកទាបបំផុតមាន3កូនកូនចង់ដឹងណាក្នុងលោកនេះថោកទាបបំផុតនោះមាន3ណាចង់ដឹងអត់ទី1មិនចេះខ្មាស់អូថោកទាបបំផុតមនុស្សដែលអត់ចេះខ្មាស់អៀននេះទី2មិនចេះឈឺចាប់អត់ចេះឈឺចាំទេទោះបីគេមើងងារជាតិសាសន៍យើងយ៉ាងម៉េច
ថាជាតិសាសន៍យើងថោកទាបយ៉ាងម៉េចក៏អត់ចេះឈឺចាប់អានឹងថោកទាបបំផុតហើយទី3ថោកទាបបំផុតនោះគឺមិនចេះដឹងគុណបុព្វបុរសតើនេះកូនកូនតើនេះអញ្ចឹងថោកទាបមានប្រមាណកូនកូនមាន3ទី1មិនចេះខ្មាស់ទី2មិនចេះឈឺចាប់ទី3មិនចេះដឹងគុណបុព្វបុរសចឹងកូនកូនគិតមើលទៅបើកូនកូននៅក្នុងចំណោមនៃថោកទាបទាំង3ឬក៏ថោកទាបណាមួយគឺកូនកូនកំពុងតែថោកទាបហើយមែនអត់មែនអត់ហើយអស់លោកក៏គិតដែរកន្លែងហ្នឹងមែនតែកូនកូនទេចឹងត្រូវតែចេះខ្មាស់ត្រូវតែចេះឈឺចាប់ហើយចុងក្រោយត្រូវតែចេះដឹងគុណពុទ្ធពុទ្ធបរិសុទ្ធបានក្លាយទៅជាមនុស្សល្អសម្រាប់ជាតិនិងសាសនាស្រឡាញ់ទី4ចុងក្រោយគឺស្រឡាញ់សាសនាស្រឡាញ់សាសនានេះគឺស្រឡាញ់ដោយការប្រតិបត្តិអត់មានចាំតែអត់មានត្រឹមតែចេះសូត្រច្រើននិយាយច្រើនថាស្រឡាញ់សាសនាទេគឺត្រូវចេះប្រតិបត្តិផងហ្នឹងហើយដូចអ្នកប្រាជ្ញយើងក៏មានប្រសាសន៍ថារៀនធ្វើច្រើនណាស់ខ្លួនរឹតតែចាស់ប៉ះញើកប៉ះញើកបនរិតតែបិទបាបរិតតែបើកចិត្តដើររវើកដូចក្តាមសមុទ្រតាមបាននេះអស់លោកនឹងឲ្យចេះច្រើនមែនរៀនច្រើនមែនប៉ុន្តែសំខាន់គឺការប្រតិបត្តិអញ្ចឹងសរុបជារួមខ្លឹមសារមកស្រឡាញ់មានប្រមាណមាន4ទី1ស្រឡាញ់ខ្លួនឯងដោយការធ្វើអំពើល្អទី2ស្រឡាញ់អ្នកដទៃដោយមេត្តាទី3ស្រឡាញ់ជាតិដោយការថែរក្សាទី4ស្រឡាញ់សាសនាដោយការប្រតិបត្តិសូមអនុមោទនា